សួស្តីអ្នកទាំងអស់គ្នាជួបគ្នាជាថ្មីជាមួយនឹងវីដេអូតាក់ទងទៅនឹងឧបករណ៍ប្រើប្រាស់នៅក្នុងមន្ទីរពេទ្យភាសាអង់គ្លេស Hospital នៅក្នុងមន្ទីរពេទ្យមានសម្ភារៈជាច្រើនដែលយើងគួរស្វែងយល់ទាំងភាសាខ្មែរនិងភាសាអង់គ្លេសផងដែរដូច្នេះខ្ញុំនឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នាដូចតទៅឡានពេទ្យភាសាអង់គ្លេស Ambulance ឡានពេទ្យ Ambulance ប្រអប់សង្គ្រោះបឋមភាសាអង់គ្លេស First Aid Box ប្រអប់សង្គ្រោះបឋម First Aid Box បង់បិទដំបៅភាសាអង់គ្លេស Adhesive Plaster បង់បិទដំបៅ Adhesive Plasterបងស្អិតភាសាអង់គ្លេស tab បងស្អិត tab បងរុំរបួសភាសាអង់គ្លេស bandage បងរុំរបួស bandageសំឡីអាកុលភាសាអង់គ្លេស alcohol pad សំឡីអាកុល alcohol pad សំឡីពេទ្យភាសាអង់គ្លេស cotton sterile សំឡីពេទ្យ cotton sterileទឹកអុកស៊ីហ្សែនឬយើងហៅថាទឹកលាងរបួសនោះភាសាអង់គ្លេស hydrogen peroxide ថ្នាំក្រហមភាសាអង់គ្លេស povidone iodine ថ្នាំក្រហម povidone iodineកន្ត្រៃពេទ្យភាសាអង់គ្លេស scissors កន្ត្រៃពេទ្យ scissors កំបិតវះកាត់ភាសាអង់គ្លេស scalpel កំបិតវះកាត់ scalpelអាវពេទ្យភាសាអង់គ្លេស blouse អាវពេទ្យ blouse ម៉ាស់ភាសាអង់គ្លេស face mask ស្រោមដៃពេទ្យភាសាអង់គ្លេស rubber gloves ស្រោមដៃពេទ្យ rubber gloves អូរ៉ាទួសឬយើងហៅថាឧបករណ៍ពិនិត្យបេះដូង stethoscope អូរ៉ាទួសឧបករណ៍ស្ដាប់បេះដូង stethoscopeเตอร์โมแมตบารอดภาษาอังกฤษ mercury thermometer เตอร์โมแมตดิจิทัลภาษาอังกฤษ digital thermometer ញញួរពេទ្យភាសាអង់គ្លេស reflect hammer ឈើសង្កត់ដណ្ដាត
ឈើសង្កត់អណ្ដាតភាសាអង់គ្លេស tank depressor ឈើសង្កត់អណ្ដាត tank depressor ថ្នាំគ្រាប់ថ្នាំគ្រាប់ភាសាអង់គ្លេស tablets ថ្នាំគ្រាប់ tablets ថ្នាំគ្រាប់កាប់ស៊ីលថ្នាំគ្រាប់កាប់ស៊ីល capsule capsule ថ្នាំគ្រាប់ទឹកពុះថ្នាំគ្រាប់ដាក់ទឹកពុះភាសាអង់គ្លេស effervescent tablet ថ្នាំគ្រាប់ទឹកពុះ effervescent tablet ថ្នាំសុលថ្នាំសុលភាសាអង់គ្លេស suppository ថ្នាំសុល suppository ថ្នាំលាបថ្នាំលាបភាសាអង់គ្លេស ointment ថ្នាំលាប ointment ថ្នាំទឹកប្រភេទ zero ថ្នាំទឹកប្រភេទ zeroជាភាសាអង់គ្លេស syrup ទឹកថ្នាំប្រភេទ zero syrup ថ្នាំទឹកប្រភេទចាក់ថ្នាំទឹកប្រភេទចាក់ភាសាអង់គ្លេស solution for injection solution for injection សេរ៉ាំងចាក់ថ្នាំភាសាអង់គ្លេស syringe សេរ៉ាំងចាក់ថ្នាំ syringe scavan scavan ភាសាអង់គ្លេស scavan set scavan scavan set កាតិតាកាតេទែភាសាអង់គ្លេស intravenous catheter កាតេទែ intravenous catheter កាតេទែមានស្លាបកាតេទែមានស្លាបភាសាអង់គ្លេស intravenous cannula កាតេទែមានស្លាប intravenous cannulaខ្សែសេរ៉ូមខ្សែសេរ៉ូមភាសាអង់គ្លេស infusion set ផ្លោកសេរ៉ូមផ្លោកសេរ៉ូមភាសាអង់គ្លេស saline bag ផ្លោកសេរ៉ូម saline bag ផ្លោកឈាមផ្លោកឈាមភាសាអង់គ្លេស blood bag ផ្លោកឈាម blood bag ក្រែអ្នកជំងឺក្រែអ្នកជំងឺភាសាអង់គ្លេស hospital bed ក្រែអ្នកជំងឺ hospital bed រទេះរុញអ្នកជំងឺរទេះរុញអ្នកជំងឺភាសាអង់គ្លេស wheelchair រទេះរុញអ្នកជំងឺ wheelchair ក្រែរុញអ្នកជំងឺក្រែរុញអ្នកជំងឺភាសាអង់គ្លេស stretcher ក្រែរុញអ្នកជំងឺ stretcher ឈើច្រត់ឈើច្រត់ជាភាសាអង់គ្លេស crush ឈើច្រត់ crush ឧបករណ៍សម្រាប់ដើរឧបករណ៍សម្រាប់ដើរជាភាសាអង់គ្លេស walker ឧបករណ៍សម្រាប់ដើរ walker
មីក្រូទួមីក្រូទួជាភាសាអង់គ្លេស microscope មីក្រូទួ microscope ម៉ាស៊ីនសម្រាប់វាស់សម្ពាធឈាមម៉ាស៊ីនសម្រាប់វាស់សម្ពាធឈាមភាសាអង់គ្លេស blood pressure monitor ម៉ាស៊ីនវាស់សម្ពាធឈាម blood pressure monitor ម៉ាស៊ីនតេស្តជាតិស្ករម៉ាស៊ីនតេស្តជាតិស្ករភាសាអង់គ្លេស blood glucose monitor ម៉ាស៊ីនតេស្តជាតិស្ករ blood glucose monitorម៉ាស៊ីនឆ្ពងច្រមុះម៉ាស៊ីនឆ្ពងច្រមុះជាភាសាអង់គ្លេស nebulizer nebulizer ជញ្ជីងថ្លឹងទម្ងន់ជញ្ជីងថ្លឹងទម្ងន់ភាសាអង់គ្លេស scale ជញ្ជីងថ្លឹងទម្ងន់ scaleបំពង់អុកស៊ីហ្សែនបំពង់អុកស៊ីហ្សែនភាសាអង់គ្លេស oxygen cylinder បំពង់oxygen cylinder បន្ទះត្រជាក់បិទថ្ងាបន្ទះត្រជាក់សម្រាប់បិទថ្ងាភាសាអង់គ្លេស cooling jacket បន្ទះត្រជាក់បិទថ្ងា cooling jacketការបង្រៀនរបស់យើងបានមកដល់ទីបញ្ចប់សូមចុចលើពាក្យ Subscribe ដើម្បីទទួលបានចំណេះដឹងល្អៗបន្ថែមទៀតសូមអរគុណ។